ហើយខ្ញុំបាទគម្រោងថាទៅវត្តសុទ្ធអើត្រូវកាត់បាត់នៅវត្តសុទ្ធបានមួយថ្ងៃម្ដងណាគ្រូមានបែងចែកមុខថាមុខប្រែតនរកចេះមុខនៅខ្មែរចេះទេគេឆ្ងល់ហ្នឹងដែរសម្មោយតែជាប់ជាប់មកសំណាមកមកទៅតែគ្នាប៉ុន្តែកុំច្រឡំថានរុហើយប្រែតតែមួយមិនមែនទេប្រែតគឺប្រែតសត្វនរុគឺនរុហើយអត់មានពេលមកឡើងសុំបាយបិណ្ឌឲ្យដូចយើងនឹកឃើញថាហ្នឹងទេណាបើបាយបិណ្ឌជាប្រពៃនេះឬក៏ជាពិធីសាសនាដែរកុំចាស់ទាំងប្រពៃនេះទាំងពិធីសាសនាគឺតែមិនមែនមកពុទ្ធសាសនាគឺមើលសត្រាពីដើមគេអត់សរសេរណែបោះបិណ្ឌរាប់បាតទេគេអត់ដែរសរសេរអញ្ចឹងទេគេសរសេរថាដាក់បិណ្ឌរាប់បាតបាទសូមគោរពជម្រាបសួរលោកឪពុកអ្នកម្ដាយបងប្អូនយើងទាំងអស់គ្នានៅក្នុង Channel Date Mer TV ក៏ដូចជា Channel កូននៀកបាទថ្ងៃនេះយើងមានប្រធានបទពិសេសមួយតាក់ទងនឹងរដូវកាលភ្ជុំបិណ្ឌកាន់វេនបិណ្ឌភ្ជុំបិណ្ឌអីហ្នឹងយើងពិភាក្សាគ្នាជាមួយនឹងលោកគ្រូជាសុភាពថ្ងៃនេះចឹងយើងជម្រាបសួរភ្ញៀវកិត្តិយសយើងតែម្ដងបាទជម្រាបសួរលោកគ្រូសុខសប្បាយទេបាទសុខសប្បាយធម្មតាអូខេបាយគ្នាមករយៈហើយលើសូតាត្រៀមខ្លួនទៅស្រុកណាបាទបាទនាំកូនទៅណានាំកូនទៅលេងតាយាយលើកទី1ណាបាទលើកទី1នាំកូននាំចៅទៅស្រុកទៅសំបែងណាបាទបាទហើយខ្ញុំបាទមិនគម្រោងថាទៅវត្តសុទ្ធត្រូវកាត់បាត់នៅវត្តសុទ្ធបានមួយថ្ងៃម្ដងណាគ្រូបាទគ្រូធ្លាប់ទៅវត្តសុទ្ធដែរបាទធ្លាប់ទៅហ្នឹងហើយបើណាណាមួយលោកគ្រូមានបងមានប្អូនមានសាច់មានញាតិផងទៅទៅក៏ល្អទៅស្រុកហ្នឹងហើយខ្ញុំអត់អីទេខ្ញុំទៅណាក៏បានដែរហ្នឹងហើយនិយាយទៅបងប្អូននិយាយលោកតាខ្ញុំធ្វើវីដេអូពិភាក្សាគ្នាខ្ញុំគិតថាវីដេអូនេះនឹងបានជាប្រយោជន៍ទៅដល់បងប្អូនអ្នកទស្សនាជាចំណេះដឹងចែករំលែកចំណេះដឹងអំពីភ្ជុំបិណ្ឌថាតើភ្ជុំបិណ្ឌហ្នឹងមានតែស្រុកខ្មែរទេឬហើយតើតូននឹងកោបាបោះបោះបាយបិណ្ឌហ្នឹងគឺមានតែស្រុកខ្មែរទេឬនៅប្រទេសក្រៅមានដែរហេតុយ៉ាងម៉េចបោះបិណ្ឌហើយបើយើងនិយាយទៅប្រវត្តិភ្ជុំបិណ្ឌចូលក្នុងស្រុកខ្មែរហ្នឹងពីជំនាន់ណាមកយើងអាចពិភាក្សាគ្នាហើយមួយទៀតតើតូននឹងប្រែតប្រែតមានតែស្រុកខ្មែរទេឬក៏មិនឬក៏ប្រទេសគេមានប្រែតដែរអូហើយមួយទៀតហេតុអីបានជាប្រែតទៅមកហូបបាយទៅពេលយប់អញ្ចឹងឬក៏មួយប្រែតហ្នឹងខ្លាចបលឺថ្ងៃនៅក្នុងរឿងភាគចិនមកឆៅអត់បានចេញមកពេលថ្ងៃអលីតែអីជុំមិនបានប្រែតមកពេលយប់មកពេលថ្ងៃបានអត់ណានេះគឺជាចំណេះដឹងមួយដែលយើងគួរតែពិភាក្សាសិក្សាជាមួយគ្នាតែម្ដងបាទណាតោះលោកគ្រូដើម្បីកុំកាប់ពេលខ្ញុំចង់សូមឲ្យលោកគ្រូជួយរៀបរាប់អំពីប្រវត្តិពាក្យថាភ្ជុំបិណ្ឌសិនគ្រូពាក្យថាភ្ជុំបិណ្ឌបានន័យថាម៉េចទៅភ្ជុំបិណ្ឌពាក្យភ្ជុំបិណ្ឌដែលយើងប្រើហ្នឹងគឺវាមានពាក្យពីរផ្សំគ្នាអូបាទមួយពាក្យភ្ជុំដែលមានន័យថាប្រជុំឬក៏ជួបជុំអូហើយមួយទៀតបិណ្ឌបិណ្ឌហ្នឹងគឺសំដៅដល់បាយដែលគេពូតជាដុំដុំបាទបាទហើយអត្តន័យរួមគ្នាមកមិនមែនប្រជុំដុំបាយពូតដុំដុំហ្នឹងទេអូអាពាក្យប្រជុំជួបជុំហ្នឹងគឺជួបជុំសាច់ញាតិបាទជួបជុំសាច់ញាតិបងប្អូនហើយនឹងធ្វើបាយដុំដុំហ្នឹងយកទៅវត្តទៅតាមកម្មវិធីតទៅរបស់បាយបិណ្ឌតទៅអីហ្នឹងហើយក៏មានការធ្វើពិធីលើសពីនឹងទៅទៀតតាមបែបពុទ្ធសាសនាបាទបាទមានប្រគេនចង្ហាន់ព្រះសង្ឃឬក៏ប្រគេនរបស់របរផ្សេងផ្សេងហើយបាំងសុគោលទៅក៏សល់អីជាដើមបាទហ្នឹងគឺតកតងខ្លឹមសារអត្ថន័យពាក្យថាភ្ជុំបិណ្ឌហើយអ្នកអសរសាស្ត្រគេនិយាយអញ្ចេះគេថាហេតុអីក៏និយាយថាភ្ជុំបិណ្ឌ
មិននិយាយថាបិណ្ឌភ្ជុំវិញអាអ្នកអសរសាស្ត្រគេលើកឡើងថាភាសាខ្មែរជាភាសាមួយដែលប្រសិនបើយើងផ្សំពាក្យមួយជាកិរិយាសព្ទមួយជានាមត្រូវយកពាក្យជាកិរិយាសព្ទដាក់មុខពាក្យជានាមត្រូវដាក់ក្រោយមិនអាចយកពាក្យកិរិយាសព្ទហ្នឹងទៅដាក់ក្រោយហើយពាក្យនាមដាក់មុខបានទេបាទអញ្ចឹងបើយើងនិយាយថាបិណ្ឌភ្ជុំតាមក្បួនអ្នកអសរសាស្ត្រអ្នកភាសាវិទ្យានេះគឺគេអត់យកទេហើយតែអត់ត្រូវតាមក្បួនគេតែបើយើងនិយាយថាភ្ជុំបិណ្ឌគឺត្រឹមត្រូវបាទបាទហ្នឹងគឺជាអត្ថន័យនៃពាក្យបាទអ្នកអរគុណច្រើនលោកគ្រូពាក្យថាភ្ជុំបិណ្ឌគឺបើតាំងពីដើមអើយមកខ្ញុំដឹងក្តីមកលោកគ្រូដឹងក្តីហើយលោកយាយលោកតាបងប្អូនដឹងក្តីមកភ្ជុំបិណ្ឌហ្នឹងមានតាំងពីជំនាន់គឺខ្ញុំមកដឹងតាំងពីជំនាន់ណាឲ្យច្បាស់លាស់ទេក៏ប៉ុន្តែដឹងក្តីមកឃើញមានមកបាទហើយមានការបោះបាយបិណ្ឌបោះអីហ្នឹងមកហូហែមកលោកគ្រូតើប្រវត្តិភ្ជុំបិណ្ឌបើយើងនិយាយពីសម័យកាលយើងមកអើយណាមានប្រតិពីណាពីណីមកដែរគាត់អាចចែកលេខបានទេបាទតើតោងរឿងបនភ្ជុំបិណ្ឌនេះដែលច្បាស់ការមែនតែនបាទឃើញថានាំគ្នាធ្វើទូទាំងប្រទេសមកណាបាទបាទគឺចាប់ពីរាជព្រះបាទអង្គឌួងក្នុងចុងសម័យឧត្តមហើយព្រះបាទអង្គឌួងគឺជាបិតារបស់ព្រះបាទនរោត្តមនិងព្រះបាទស៊ីសុវត្ថិបាទហើយក្នុងច្បាប់របស់ខ្មែរព្រះមហាក្សត្រដែលមានរាជានុសិទ្ធិក្នុងការឡើងគ្រងរាជ្យព្រះមហាក្សត្ររបស់ព្រះរាជាណាចក្រកម្ពុជាបច្ចុប្បន្ននេះគឺជារាជវង្សអង្គណាដែលមានជាប់ខ្សែតកូលនរោត្តមនិងស៊ីសុវត្ថិអូអញ្ចឹងបើនៅតែចុងសម័យឧត្តមហ្នឹងមានព្រះរាជាតាមពិតព្រះរាជាមាន2ព្រះអង្គព្រះបាទអង្គឌួងហ្នឹងជាប្របិតាសោយរាជ្យហើយព្រះអង្គចូលទីបង្គត់ទៅព្រះបាទនរោត្តមសោយរាជ្យបន្តហើយក្នុងរាជ្យព្រះបាទនរោត្តមបានដូររាជធានីពីឧត្តមទៅភ្នំពេញបាទបាទហើយរឿងហ្នឹងវាកើតនៅក្នុងរាជប្រវត្តិអង្គឌួងហ្នឹងអាហ្នឹងរឿងប្រវត្តិដើមតងដំបូងណាបាទបាទដោយសារតែប្រវត្តិអង្គឌួងព្រះអង្គចេះព្រះអង្គធ្លាប់នៅថៃហើយជាព្រះអង្គធ្លាប់បួសរៀនបានច្រើនហើយមកវិញព្រះអង្គមានបើកបង្រៀនភាសាបាលីប្រវត្តិអង្គឌួងព្រះអង្គបង្រៀនបាលីពីខ្លួនឯងមកបាទបង្រៀនរបស់បួសដែរអូតាមប្រវត្តិថាព្រះអង្គធ្លាប់បួសនៅថៃព្រោះព្រះអង្គធ្លាប់បួសរៀននៅថៃយូរឆ្នាំដែរមុនដែរព្រះអង្គមកក្រុងរាជណាអូខ្ញុំសុំមើលតិចបាទបាទវាចេះតែស្អីបតិបតិនជាមួយថៃខ្ញុំឆ្ងល់ចឹកតិចគ្រូបាទគាត់បោះចាំមិនបានទៅនៅថៃវិញប្រវត្តិអង្គឌួងប្រភពចំណេះដឹងស្អីមិននាំពីថៃមកវិញចឹងប៉ះសិនបើយើងគិតទៅសម័យកាលរាជវង្សឧត្តមជាសម័យកាលមួយដែលប្រទេសខ្មែរយើងគឺថាលំបាកលំបិនបំផុតក្នុងប្រវត្តិសាស្ត្រអូបើន័យថាចំនួនផ្ទៃក្នុងនឹងច្រើនក្នុងរាជវង្សតន្តែអំណាចគ្នាទៅវិញទៅមកច្រើនចំនួនតាំងពីរាជដំបូងក្រោយពីព្រះមហាក្សត្រអង្គទី1ចេះជាថាទី2ចូលទីបង្គត់ទៅចូលប្របាទឧត្តីសោយរាជជំនួសមរិយាការប្របាទចៅពញាតោដែលហៅតាមអ្នកអសរសាស្ត្រថាបរិសម្ភារនឹងសោយរាជមកក៏ចេះតែមានចំនួនកាច់កងគ្នាទៅមកទៅមកទៅពឹងខាងកើតម្ដងពឹងខាងលិចម្ដងទៀតទៅហើយនៅពេលដែលខាងកើតមកត្រួតត្រានៅខាងក្នុងទៀតទៅរាជវង្សមួយផ្នែកហ្នឹងក៏ដែលមានរាជានុសិទ្ធិពិសេសរត់ទៅនៅខាងលិចទៀតទៅនៅសយាមទៅនៅសយាមប្របាទអង្គឌួងហ្នឹងគឺដោយសារតែក្នុងសម័យហ្នឹងពួកអណ្ណាមពួកវៀតណាមហ្នឹងគឺមានឥទ្ធិពលខ្លាំងជ្រៀតជ្រែកនៅក្នុងរាជវង្សអង្គឌួងហ្នឹងបាទអញ្ចឹងប្របាទអង្គឌួងជារាជវង្សដែលមានរាជានុសិទ្ធិត្រូវសោយរាជក៏ប៉ុន្តែមិនបានសោយរាជត្រូវភៀសប្រកាយទៅនៅខាងប្រទេសថៃអញ្ចឹងទៅ
ហើយក៏នៅមិននៅឆាប់ទេនៅយូររហូតដល់រៀនសូត្របានចេះដឹងច្រើននៅទីនោះហើយក្រោយមកបានពួកសៀមនឹងគេធ្វើសង្គ្រាមចុងក្រោយមួយអូដែលបោះជំរំទាប់នៅលើទឹកដីខេត្តបាត់ដំបងនេះអូខេខ្ញុំឃើញថៃគេផលិតភាពយន្តគេសរសើរខេត្តបាត់ដំបងក្នុងសម័យនោះអូថានៅខេត្តព្រះដំបងគេហៅព្រះដំបងព្រះដំបងនេះគឺស្អាតមែនទែនមានប្រាសាទបុរាណមានរចនាសម្ព័ន្ធឲ្យស្អាតមែនទែនហើយគេបោះទាប់ហ្នឹងគេវាយនៅបោសាត់វាយនៅព្រំប្រទល់យើងស្វាយដូនកែវបាទវាយនៅកន្លែងហ្នឹងតាមប្រវត្តិសាស្ត្រគឺគេវាយជាមួយមេតបវៀតណាមមិនវាយជាមួយមេតបខ្មែរទេហើយនៅឧដុង្គវិញហ្នឹងគឺវៀតណាមបានលើកស្ដេចស្រីឲ្យសោយរាជដែលមានព្រាមតាក្សត្រីអង្គមៃអង្គមៃហ្នឹងបានថាលើកកូនស្រីដែលជាប់រាជវង្សស្ដេចឲ្យសោយរាជទៅស្រួលប្រើការអាហ្នឹងគេនយោបាយរបស់គេបាទបាទបាទដល់អញ្ចឹងទៅពួកសៀមពួកសយាមហ្នឹងគេមកវាយគេវាយវាយវាយនៅនេះតាមប្រវត្តិគឺវាយនៅស្វាយរូនកែហ្នឹងអត់ឈ្នះទេបាទបាទគេដាក់តបតម្រៃតបសេះគេទៅវាយនៅចៅដុកមាត់ជ្រូកនោះទៀតមិនឈ្នះឈ្នះអញ្ចឹងបានកាន់កាប់វិញលើកប្រហែលអង្គឌួងឡើងក្រោយរៀងអាហ្នឹងគឺជារឿងដែលជាប់តាក់ទងនឹងថៃនឹងអីអញ្ចឹងទៅក្នុងរឿងហ្នឹងហ្នឹងបើស្ដាប់លោកគ្រូមានប្រសាសន៍មួយប្រាវនេះប្រទេសកម្ពុជាយើងបានស្ថិតនៅក្រោមរបបភ្លើងសង្គ្រាមបាទឥតឈប់ឈរបាទបាទវាត្រឡប់ត្រលឹងទៅទៅនឹងហើយបើនិយាយមែនទេទៅប្របាទអង្គឌួងក៏ជាជនរងគ្រោះនៃសង្គ្រាមដែរបាទយើងនិយាយឲ្យតែមែនទេណាបាទបាទជាការពិតបាទហើយក៏បានទៅធំដឹងក្តីរៀនសូត្រអីនៅឯប្រទេសថៃអញ្ចឹងហើយមានឥទ្ធិពលប៉ុន្តែបើយើងនិយាយពីចំណេះដឹងផ្នែកខាងសាសនាយើងមិនអាចប្រកាន់ជាតិសាសន៍បានទេបាទអ្វីដែលជាអំពើល្អដែលជាប្រយោជន៍យើងគួរតែសិក្សារៀនសូត្របាទកុំឲ្យយើងមានប្រាប់អូចេញធំធាត់នៅថៃមកផ្សារព្រោះស្អីស្អីនៅសុខខ្មែរអាហ្នឹងវាយ៉ាប់វិញទេចំណុចណាដែលល្អធ្វើម៉េចបើយើងវាស្ថិតនៅក្រោមភ្លើងសង្គ្រាមចង់មិនចង់ក៏ត្រូវអញ្ចឹងដែរបាទបាទអញ្ចឹងយើងត្រឡប់មកកាន់ភ្ជុំបិណ្ឌរបស់យើងវិញដោយសារតែប្របាទអង្គឌួងលោកមានការសិក្សារៀនសូត្រហើយតាមទស្សនៈទៅគឺជំនាន់លោកគឺមានការអភិវឌ្ឍច្រើនផ្នែកអត់ដូចយើងនិយាយផ្នែកសាសនាចុះបាទហេតុអីបានជាលោកបង្កើតកម្មវិធីដូចភ្ជុំបិណ្ឌអីមានបោះបាយបិណ្ឌដូចច្រើនថ្ងៃដែរមួយថ្ងៃគូនេះតាមពិតបច្ចុប្បន្នធ្វើ15ថ្ងៃចាំពីមុនមិនទៅពីមុននៅក្នុងរាជប្របាទអង្គឌួងគឺព្រះអង្គធ្វើ3ខែម៉ែអើយមកភាសាបាទដោយសារតែយើងដឹងក្នុងរឿងពុទ្ធសាសនាមែននេះដោយសារតែប្រសងលំបាកក្នុងការនិមន្តចេញទៅបណ្ឌបាររដូវភ្លៀងរដូវអីហ្នឹងទៅពេលចូលភាសាមកប្របាទអង្គឌួងដឹកនាំឲ្យធ្វើប្រគេនចង្ហាន់ប្រគេននៃបច្ច័យ4នៃប្រសងសម្រាប់ប្រើប្រាស់ពិសេសជាងគេគឺប្រសងដែលរៀនបាលីនឹងតែម្ដងអូអាហ្នឹងជាដំណើរដើមតោងដែលធ្វើឡើងហើយក្រោយមកពិធីនៅក្នុងវាំងក៏មានការថយចំនួនពេលវេលាក្នុងវាំងពិធីដែលធំដុំមែនតើមានតែប្រមាណដូចជា12ថ្ងៃទេនៅពិធីនៅក្នុងវាំងបច្ចុប្បន្នហើយក្រោយអាហ្នឹងសម័យក្រោយមកហើយសម្រាប់ប្រជារាស្ត្រឥឡូវធ្វើតែ15ថ្ងៃទេតែដំបូងដែលកើតឡើងនៅក្នុងរាជប្របាទអង្គឌួងហ្នឹងគឺរយៈពេលពេញ3ខែអាហ្នឹងជាការដឹកនាំឲ្យធ្វើរបស់បារអង្គឌួងអាហ្នឹងគ្រាន់តែជារឿងដែលថាច្បាស់ការណាតាមពិតប្រវត្តិដែលប្រហាក់ប្រហែលទៅតោងហ្នឹងគឺមានតាំងពីណាពីណីមកតាំងពីសម័យអង្គរបាទអាហ្នឹងបងនិយាយរឿងប្រវត្តិដែលថាជាប់តោងនឹងភ្ជុំបិណ្ឌមកណាអូបាទបាទបាទអាហ្នឹងគឺវែងឆ្ងាយអូខេអញ្ចឹងរយៈពេលពីមុនមក3ខែមកវស្សាណោះបាទហើយក៏កាត់បន្ថយជារឿយរហូតនាពេលបច្ចុប្បន្ននេះ15
15ថ្ងៃ15ថ្ងៃតែចុះប្រវត្តិបោះបាយបិណ្ឌឬក៏ស្អី program ចេញពីនឹងមកហ្នឹងគឺប្រវត្តិអង្គដងលោកហេតុអីបានជាធ្វើកម្មវិធីនឹងក្នុងម្លងគឺគោលម្ដងធំមិនទៅបើនិយាយរឿងប្រវត្តិបោះបាយបិណ្ឌវាជាប់តាក់តងទៅសម័យកាលមហាអាណាចក្រនគរនោះអូឃ្លាដល់នោះវិញបានមិនទៅអញ្ចឹងនៅក្នុងឯកសារតាមសិលាចារឹកណាមានរឿងជាប់តាក់តងតាំងពីសតវត្សទី9សតវត្សទី10មកម្លេះបាទដែលមានពិធីអាហ្នឹងគេនិយាយពីពិធីឧទ្ទិសចំពោះបព្វបុរសពិធីឧទ្ទិសចំពោះបព្វបុរសហើយមានចារទុកនៅក្នុងសិលាចារឹកត្រូវហើយមកអញ្ចឹងហើយពិធីឧទ្ទិសចំពោះបព្វបុរសហ្នឹងគឺមានការធ្វើទ្វីបបដិថាសម័យមុនវាអត់ទាន់មានរូបភាពនៃការកាន់ពុទ្ធសាសនាពេញលេញទេវាច្រើនជាបែបសាសនាព្រាហ្មណ៍ក៏ប៉ុន្តែគេនៅតែមានពិធីនឹងធ្វើបាទឧទ្ទិសរំលឹកនឹកដល់គុណបព្វបុរសហើយគេអាចអញ្ជើញព្រាហ្មណ៍អញ្ជើញអីពូធម្មតាតែគេកាន់សាសនាព្រាហ្មណ៍ពួកព្រាហ្មណ៍នឹងមានឥទ្ធិពលជាងគេព្រាហ្មណ៍មានអ្នកបួសដែរបាទអញ្ចឹងអញ្ជើញព្រាហ្មណ៍ធំធំដែលជាអ្នកចេះដឹងទៅពិសាភោជនាហារឲ្យគេឧទ្ទិសអីតាមដំណើរហ្នឹងគឺឃើញមានលិចរូបភាពឡើងតាំងពីសម័យសតវត្សទី9សតវត្សទី10ហើយមានសិលាចារឹកនៅភ្នំបាខែងក្នុងរាជព្រះបាទយសោវរ្ម័នទី1បាទហើយមកក្រោយទៀតឃើញមានរឿងនៅក្នុងរាជព្រះបាទជ័យវរ្ម័នទី7ដែលក្នុងបរិបទព្រះបាទជ័យវរ្ម័នទី7គឺមានការផ្លាស់ប្ដូរមកកាន់ពុទ្ធសាសនាបែបមហាយានបាទហើយក្រោយមកទៀតនៅក្នុងសម័យលង្វែកក៏មានប្រវត្តិតាក់ទងនឹងដែរអូវែងឆ្ងាយបាទពូមានឯកសារគោលអាងថានៅក្នុងរាជព្រះបាទសត្ថាទី1ក៏ឃើញមានធ្វើកម្មវិធីទាំងអស់ហ្នឹងបាទហើយដែលឡាយតាក់តងរឿងបោះបាយបន់ហ្នឹងចេះដោយសារតែខ្មែរយើងមានជំនឿមួយថាបុព្វបុរសរបស់យើងពលីជីវិតដើម្បីការពារជាតិទឹកដីបាទអាហ្នឹងរឿងពីមុនយើងអត់ដឹងថាមានអ្នកអំណាចឯណាទេក៏ប៉ុន្តែបើរឿងសម័យមកក្រោយទៀតគឺឃ្លាំងមឿងច្បាស់ហ្មងបាទនាំយើងនិយាយថាខ្មែរយើងនិយាយរឿងនិទានថានាំតបខ្មោចនាំអីបាទបាទក្នុងសេចក្តីគឺថាបព្វបុរសយើងពលីជីវិតសម្លាប់ខ្មាំងសត្រូវដើម្បីប្រទេសជាតិអញ្ចឹងអ្នកដែលរស់នៅកូនចៅចំនួនក្រោយនេះគឺថាបព្វបុរសរបស់ខ្លួននឹងបានសាងបាបកម្មដោយសារសម្លាប់ខ្មាំងសត្រូវហ្នឹងប្រកាសជាទៅកើតក្នុងកំណត់មិនល្អអញ្ចឹងដល់ពេលកើតក្នុងកំណត់មិនល្អបរិភោគអាហារល្អនឹងអត់បានទេតោះតាអាហារនឹងប្រឡាក់សៅមងស្មោកក្រូវយទៅបានបរិភោគបានអញ្ចឹងក៏ចាប់ដើមធ្វើបាយដុំដុំនឹងឲ្យពូតប្រឡាក់ផេះប្រឡាក់ខ្ជូងយទៅបោះទៅបាទនៅទីកន្លែងណាដែលចិត្តប្រសាទចិត្តអីដែលជាពោជនីយដ្ឋានសាសនាអាហ្នឹងដំណើរដំណងនោះក្រោយមកខ្លាយទៅជាពិធីបោះបាយបិណ្ឌអញ្ចឹងទៅនៅក្នុងរឿងស្រុកខ្មែរយើងតាមពិតប្រវត្តិដើមតងនោះអាបោះបាយបិណ្ឌនឹងយូរជាងគេអូបោះបាយបិណ្ឌនឹងយូរជាងគេពេកកាយើងត្រឡប់ចូលមុនចូលដល់ប្របីទៀតជាធម្មតាប្របីនេះទៅនាមត្រឡប់ខ្មែរយើងរយៈពេល15ថ្ងៃគឺយើងចាប់ផ្ដើមរាប់បាតពីមរូចខែផុតបុត្រនៅមរូចផុតបុត្ររហូតដល់ខែប្រហែលខែដល់ថ្ងៃ15រោចហើយបានចូលខ្នើកចប់ត្រឹមហ្នឹងបាទ15ថ្ងៃហ្នឹងបងប្អូនយើងក៏ដាក់វេនគ្នាលោកគ្រូកាលនៅបួសអារម្មណ៍ខុសពីខ្ញុំឬក៏ស្តៀងខ្ញុំចាំតិចខ្ញុំនិយាយអារម្មណ៍ខ្ញុំហ្នឹងយើងនឹងនិយាយរឿងប្រែតថាម៉េចកាលដែលនៅបួសគ្រូនៅបួស
ពេលវាខុសគ្នាមិនដែរមុនកាន់បិណ្ឌហើយនឹងក្រោយមុនកាន់បិណ្ឌមុនកាន់បិណ្ឌមកខ្វះមកទឹកពីទឹកទៀតកាន់បិណ្ឌអារម្មណ៍យើងមិនដែរយើងទៅប្រសងណាតាមបិទ្ធទៅនិយាយពីរឿងអារម្មណ៍ដំបងដំបងដូចធម្មតានេះហ្នឹងហើយដំបងដំបងដូចធម្មតាបើន័យថាមាននិយាយតែប្រហែលនេះថារឿងអាហារហូបចុកហីសបោមែនទេដំបងឡាយគឺសបោនិយាយទៅអារម្មណ៍ដូចថារឿងសុបាយដែរសុបាយដែរសុបាយចិត្តតែនៅពេលមានចង្ហាន់មានអីច្រើនក៏ប៉ុន្តែនៅពេលដែលពេលវេលាកន្លងមកបាន5 6ថ្ងៃ10ថ្ងៃហ្នឹងណាចាប់ផ្ដើមមានការប្រែប្រួលដោយសារអីពេលលក្ខណៈថាអាហារដែលច្រើនហ្នឹងមានរូបភាពដដែលដដែលទៅវាធ្វើឲ្យធំបលភុលែងកើតឆាន់លែងកើតអញ្ចឹងអាហារដែលត្រូវប៉ាន់សម្រាប់ប្រសងណាពេលដែលកាន់បិណ្ឌមកយូរថ្ងៃណាខ្ញុំជឿថាបងប្អូនមួយចំនួនធំក៏បានដឹងដែរអាហារដែលត្រូវបំផុតហ្នឹងគឺប្រហុកប្អូនមជូរហ្នឹងសម្លាញ់មជូរត្រីអារឿងសាច់រឿងអីហ្នឹងគឺមិនសូវជាសួរមិនសូវជាមានប្រជាប្រិយទេជាការប៉ិតជាការប៉ិតសម្រាប់អារម្មណ៍របស់ខ្ញុំរូកាលដែលនៅពោះបាទយើងទៅតូចអញ្ចឹងហើយតែបិណ្ឌបាត់រាល់ថ្ងៃហើយលោកធ្វើបាបយើងលោកលោកធំធំធ្វើបាបនិមន្តលឿនហើយយើងនៅគុំនេះអាបាត់ប៉ុណ្ណាណៃរត់តាមលោកតើតើក្តៅហើយលោកមុនលឿនទៀតយើងយំផងអីផងតែនៅពេលដែលដល់ចិត្តកាន់បិណ្ឌអូយលែងបានបិណ្ឌបាទអត់បានបិណ្ឌបាទញាតិញោមធ្វើយកចង្ហាន់មកហើយអារម្មណ៍សុបាយបាទអត់បាច់បានបិណ្ឌបាទយើងនៅវត្តយើងបានរៀនច្រើនហើយញោមយកចង្ហាន់មកប្រគេនដាក់វេននេះហើយហើយជាឱកាសបានឃើញញោមញោមបាទបាទជួបជុំបងប្អូនធ្វើបន់អូនេះក្រុមសាច់ញាតិនេះមកអូធ្វើបន់ចេះចេះអូលោកយាយលោកតាមកយើងក៏សុបាយឃើញមនុស្សម្នាមកវត្តដែរបាទមែនទេគ្រូបាទបាទរយៈពេល15ថ្ងៃហ្នឹងគឺជាការជួបជុំយ៉ាងតិចតិចយើងនិយាយប្រយោជន៍នៃការធ្វើភ្ជុំបិណ្ឌហ្នឹងអានេះគាត់និយាយតែអារម្មណ៍របស់ខ្ញុំទេតើគ្រូនិយាយរឿងប្រែតម្ដងបាទប្រែតមិនដែរមានតែស្រុកខ្មែរទេឬក៏វាមិនដែរបើគិតតាមពាក្យថាប្រែតដូចនេះថាថាប្រែតយើងសិក្សាវាពាក្យថាប្រែតសិនបាទប្រែតនេះជាពាក្យតាមលំនាំបែបសំស្ក្រឹតបងជាងរោសអីនឹងតណាប្រេតប្រេតតែយើងហៅថាប្រេតប្រេតប្រេតអីបើតាមបាលីគឺពេតាពេតាបងស្អីតអត់មានជាងរោទេអូខេបាលីនឹងសំស្ក្រឹតតែជួនកាលសំស្ក្រឹតមានជាងរោយ៉ាងទៅបាលីអត់មានទេអានឹងជាការពិតក្នុងភាសាបាទឬក៏ថាបាលីមានជើងវោសំស្ក្រឹតអត់មានជើងទេបាទអូសំណុំសំស្ក្រឹតមានជើងបាលីអត់ជើងបាទសັບដើមពាក្យប្រេតឬក៏ពេតាហ្នឹងអត្តន័យមាន2បាទន័យទី1គឺអ្នកដែលស្លាប់ទៅអ្នកណាដែលស្លាប់លះលោកពីមនុស្សនេះទៅហើយហៅថាប្រែតអូដោយសេចក្តីថាអ្នកដែលឃ្លាតចាកពីលោករបស់មនុស្សទៅពេតៈបាទមួយទៅហើយមួយទៀតគឺជាកំណើតនៅក្នុងអបាយភូមិពាក្យពេតៈហ្នឹងមានកំណើតនៅក្នុងអបាយភូមិគឺអបាយភូមិបានន័យថាកន្លែងដែលអត់មានការរីចម្រើនកន្លែងខ្វះខាតនៅក្នុងនោះមាន4មាននរកមានប្រែតមានអសុរកាយមានឥរិឆានឥរិឆានបាទហើយអា3នេះយើងមើលអត់ឃើញទេអូខេនរកក៏យើងមើលមិនឃើញប៉ែតក៏យើងមើលមិនឃើញអសុរកាយក៏យើងមើលមិនឃើញតែឥរិឆានយើងមើលឃើញខ្លះមើលអត់ឃើញខ្លះអូបាទមានអាខ្លះតូចពេកឬអាខ្លះវាមានការតាក់តែងរបស់វាមកហ្នឹងអាដូចសត្វបើដូចឥរិឆានខ្លះមានរិទ្ធខ្លះគឺរូបរាងកាយវាតាក់តែងមកយើងមើលអត់ឃើញតែម្ដងហ្នឹងព្រោះយើងឃើញហើយគេថតឯកសារមកមានសត្វខ្លះទៅទុំនៅដើមឈើរូបភាពវាដូចដើមឈើបាត់ចឹងមើលអត់ឃើញហ្នឹងគឺជា
ជារឿងដែលយើងថាមើលឃើញនិងមើលមិនឃើញនៅក្នុងទាំង4នេះមានកំណត់មួយហៅថាប្រែតប្រែតហ្នឹងក្នុងខ្លឹមសារដែលមានក្នុងពុទ្ធសាសនាគឺជាកំណត់មួយដែលទទួលរងនៅទុកលំបាកច្រើនយ៉ាងមានភ្លើងឆេះអត់អាហារអត់ទឹកផឹកអីហ្នឹងទៅជាដើមអាហ្នឹងរឿងប្រែតបាទនៅតាមសភៅកវីពុទ្ធសាសនាបេតវត្ថុនោះមានសម្ដែងដល់ទៅ12ក្រុម12ប្រភេទបាទបាទបាទហើយក្នុងនឹងឯងពួកប្រែតក្នុងពួកប្រែតហ្នឹងឯងមានជាពូកមួយនោះដែលអាចទទួលការឧទ្ទិសបុណ្យពីមនុស្សទៅបានបាទបាទអាហ្នឹងក្នុងកំណត់ប្រែតហ្នឹងបាទប្រອບរឿងប្រែតវាមានន័យ2ហ្នឹងឯងបើនិយាយធ្វើបុណ្យឬបោកបាយបុណ្យទៅឲ្យប្រែតណាបាទទី1គឺពួកប្រែតដែលទទួលអាហារហ្នឹងទី2គឺអ្នកដែលស្លាប់ទៅហ្នឹងឯងបាទបាទហើយប្រែតដែលទទួលអាហារហ្នឹងវាមានមួយក្រុមនោះគឺឧទ្ទិសទៅក៏ទទួលអត់បានដែរតើតដាក់បលាក់ដីបលាក់ប្រលោះបោះឲ្យទៅបានបរិភោគបានបាទហើយមួយក្រុមទៀតគឺតើតឧទ្ទិសបានអាហ្នឹងនិយាយរឿងពួកប្រែតណាបាទក៏ប៉ុន្តែនិយាយរឿងអាហារបលាក់ប្រលោះបលាក់ដីបានបរិភោគបានហ្នឹងមិនមានតែប្រែតទេណាដែលបរិភោគបានទេវតាក៏មានដែរបាទនៅក្នុងរឿងពុទ្ធសាសនាមានទេវតាមកគ្រួសារពីរគ្រួសារហ្នឹងក្រមែនតើលោកអីហូបអត់បានពេលឃើញគេចែករបស់របរអីទៅមានកពុកមានជ្រូកអីទៅតដើមរើសអាហ្នឹងឯងជាមួយពួកប្រែតជាមួយពួកអីបរិភោគទេវតាក៏កំសត់ដែរមែនទេវតាអត់កំសត់ទេបន្តកាទេវតាហ្នឹងយើងស្ដាប់ប្រសាលោកគ្រូមិញតេតងនឹងរឿងប្រែតហ្នឹងមិនចាំបាច់និយាយដល់ប្រែតតលប្រឡាក់ដីទេខ្ញុំខប់ឃើញប្រហែលអ្នកដែរបាទគាត់បើបាយមហូបតោះជ្រុះប្រឡាក់ដីបានគាត់ហូបមនុស្សបាទបាទបាទតែកំណើតជាមនុស្សហើយហ្នឹងអាហ្នឹងសាបាបកម្មបាទវាអាចថាបាបកម្មអីមួយអឺមិនមែននិយាយលេងទេណាបងប្អូនបាទអញ្ចឹងនឹកឃើញដល់រឿងសម័យព្រះមានលោកមួយអង្គហ្នឹងមុនបួសបាទឈ្មោះចាំបកាណាចាំបកាជីវ័នបាទគឺគាត់មានបរិភោគបាយណាបរិភោគតែលើមុខមែនទេក្នុងរឿងនឹងសាសនាមានអញ្ចឹងមិនមែនដែរបើន័យថាបាយនឹងធ្វើឲ្យគាត់អត់ឃ្លានបាទគាត់សំដែងប្រាប់គេខាងក្រៅតែគាត់បរិភោគតែខ្ជិលរស់ហើយតែយប់ឡើងពេលស្ងាត់គឺទៅលួចបើកប្រគុណយល់ទៅកម្មវាអញ្ចឹងបាទប្រកម្មតាក់តៃមកធ្លាប់ជេរលោកបាទហ្នឹងហើយអញ្ចឹងបងប្អូននៅរឿងច្បាប់កម្មផលច្បាប់ធម្មជាតិនេះគឺយើងមិនអាចប្រកែកបានទេយើងមិនចាំបាច់និយាយឥឡូវយើងនិយាយថាឆ្ងល់ទេមិនចិញ្ចក់ទីតកែស្រាប់អាមិនបាត់ដៃវាគួរតែធ្លាក់មែនទេបាទបាទវាពីក្រោមពីដានមែនទេវាគឺកម្មឬក៏កំណើតនៃកម្មហ្នឹងវាវិចិត្រឲ្យទៅអញ្ចឹងបាទបាទអហើយតសេះសัตว์ដូចគ្នាឬចុះសัตว์មួយហ្នឹងមិនមានចពោះមួយចឹកហ្នឹងហើយទៅចឹកធ្លុះដើមឈើធ្លុះធ្លុះបាទហើយចុះសัตว์ដតីមានចពោះដែរមិនចឹកមិនអាហ្នឹងគឺជាច្បាប់ធម្មជាតិកម្មវិចិត្រឲ្យមកអញ្ចឹងបាទចឹងហើយបានជានៅក្នុងពុទ្ធសាសនាយើងគឺមានការធ្វើសម្ដែងពធអប់រំថាអយើងធ្វើអំពើនេះការថាម៉េចគឺភាសាបាលីហៅកម្មំពីជាងគឺកម្មជាពូជចឹងយើងសាមពូជនៃកម្មណាកម្មហ្នឹងវាចាប់យើងអូតូហ្មងបាទបាទឧទាហរណ៍ថាអយើងសាងពូជមួយអាយុវែងតោះឡើយយើងកុំបៀតបៀនកុំសាងពូជអត់ឈឺច្រើនជាតិនេះអើជាតិនេះយើងឈឺហើយជាតិក្រោយយើងកុំឲ្យឈឺតោះឡើយយើងនឹងឲ្យអសត់គេមែនទេឲ្យទៅជាឲ្យការមិនមានភ័យដល់គេអីជាដើមហ្នឹងអាហ្នឹងរឿងយើងនិយាយរៀនកម្មតែត្រឡប់ទៅរឿងប្រែតលោកគ្រូមានរឹសជាតិសាសន៍ឬប្រទេសអីគ្រូមកថាប្រែតពូមិនមែនតែខ្មែរអត់មានតែខ្មែរទេប្រែតអាហ្នឹងមានសំណួរសួរដែរតែអញ្ចឹងហ៎
តតងភ្ជុំបិណ្ឌគេឃើញភ្ជុំបិណ្ឌហ្នឹងធ្វើទៅនៅខ្មែរស្មូតទំនួញប្រែតហើយមានប្រែតហើយមានទៅនៅខ្មែរនៅស្រុកគេអត់មានប្រែតទេតាមធាតុពិតទៅបើសិនតែយើងទៅសិក្សាអំពីប្រភពដើមនៃពាក្យដែលប្រើមកណាបាទប្រភពដើមគឺមកពីបាលីសំស្ក្រឹតជាពាក្យដែលចេញមកពីឫសគល់បែបពុទ្ធសាសនាបាទអញ្ចឹងពុទ្ធសាសនាមានសម្ដែងពីប្រែតសម្ដៅដល់អ្នកដែលស្លាប់ទៅហើយនឹងកំណើតមួយរបស់អបាយភូមិហើយនៅក្នុងក្បួនច្បាប់ពុទ្ធសាសនាដែលនិយាយពីរឿងប្រែតហ្នឹងក៏អត់ឃើញមានកំណត់ថាភូមិសាស្ត្រកន្លែងណាដែលមានប្រែតភូមិសាស្ត្រកន្លែងណាដែលមិនមានប្រែតដែរគ្រាន់តែមានសម្ដែងថាកន្លែងដែលឃើញប្រែតច្រើនជាងគេនៅភ្នំគឺជាកោតពេលប្រមុខកលៀនចុះមកហ្នឹងហើយតែក៏មិនបាននិយាយថាប្រែតមានតែកន្លែងមានតែកន្លែងហ្នឹងដែរពួកប្រែតមានរឿងតាក់ទងបាត់ពឹងពិសាទៅស្រែកនៅក្នុងវាំងអីចឹងទៅតាមពិតទៅរឿងប្រែតខ្ញុំចង់និយាយបញ្ជាក់ឲ្យច្បាស់ទេថាខ្មែរយើងនៅក្នុងរឿងទំនួញប្រែតរឿងខែភ្ជុំបិណ្ឌវាទៅជាមានយមបាលដោះលែងអីជាដើមទៀតទៅគឺបើសិនបើមកសង្កេតពិនិត្យជាមួយនឹងក្បួនច្បាប់របស់ពុទ្ធសាសនាអារឿងយមបាលដោះលែងហ្នឹងវាមិនមែនជារឿងរបស់ប្រែតបាទបាទបាទហើយយមបាលធៀបពិតអត់ដែរទៅដោះលែងណាទេតែចាប់ទៅហើយគឺដឹងតែបោះទៅលាក់ហើយហ្នឹងហើយហ្នឹងហើយលើកលែងតែអ្នកនោះទៅហើយយមរាជសួររំលឹកទៅនឹកឃើញអំពើល្អរបស់ខ្លួនឯងហើយស្លាប់ពីកំណើតនរកហ្នឹងទៅកើតនៅកំណើតផ្សេងបាទអាហ្នឹងបានរួចខ្លួនបើថាដែលយមបាចាប់ហើយលែងមកវិញអត់ដែរមានទេបាទក៏ប៉ុន្តែក្នុងទំនួយប្រាជ្ញយើងមានអាហ្នឹងជាសិល្បៈនៃការឆ្នៃបាទវាមានរឿងជាប់តាក់ទងទៅនឹងសត្រា2របស់ខ្មែរយើងអូមានក្នុងសត្រាដែរនោះសត្រាអានិសងបិណ្ឌហើយនឹងសត្រាវិជាធោអូជាប្រភេទសត្រាលបែងដែលតែងប្រហែលជាតែងមកនៅក្នុងរាជប្រវត្តិអង្គឌួងឬក៏ក្រោយតិចតួចមិនដឹងបាទនៅក្នុងសម័យហ្នឹងរឿងសត្រា2ហ្នឹងជារឿងដែលជាប់ទាក់ទងនឹងភ្ជុំបិណ្ឌក៏ប៉ុន្តែនៅពេលដែលនិយាយពីរឿងប្រវត្តិភ្ជុំបិណ្ឌมันផ្លេចយងសិលាចារឹកมันផ្លេចយងសត្រាហ្នឹងហើយក៏มันផ្លេចយងកូពីពេទ្យវត្តធម៌របស់ពុទ្ធសាសនានិងកូពីធម្មបទរបស់ពុទ្ធសាសនាដែរបាទគឺគេយកទាំងអស់មកសិក្សាហើយបើនិយាយថាដូនតាយើងធ្វើខុសឯងថាខុសឯងនិយាយរឿងប្រែតមានយមបាលមានអីដល់លែងអាហ្នឹងគាត់ថាជាការនិមិត្តឡើងតាមរយៈការយល់ដឹងរបស់គាត់យើងអាចទៅបដិសេធថាគាត់ខុសបានទេបាទព្រោះបើគេសិក្សានៅក្នុងអសរសិលរបស់ប្រទេសខ្មែរយើងនោះមានអសរសិលមួយប្រភេទគេហៅថាពុទ្ធនិយមជាអសរសិលដែលមានលំនាំតាមពុទ្ធសាសនាអសរសិលពុទ្ធនិយមនេះវាមានប្រភេទ3ប្រភេទទៀតមានពុទ្ធនិយមសតពុទ្ធនិយមខ្លាយពុទ្ធនិយមខ្លាយហួសហេតុទៀតក្នុងរឿងរបស់ពុទ្ធអសរសិលពុទ្ធនិយមពុទ្ធនិយមសតគឺរឿងដែលចេញមកសតសតពីកពីដូចជារឿងវេសដរទោះជាដកអីជាដើមបាទពុទ្ធនិយមខ្លាយនោះគឺរឿងបញ្ញាសជាដកអូរឿងរត់សែនកងរៃអីស្រុកយើងនឹងពុទ្ធជាប់ចាប់កំណើតអីចឹងឆ្នៃហ្នឹងខ្លាយហើយមានអាប្រភេទទៀតហ្នឹងគឺខ្លាយហួសហេតុខ្លាយហួសហេតុវាបើតែថាវាអត់ស៊ីគ្នាជាមួយនឹងទស្សនៈកម្មផលរបស់ពុទ្ធសាសនាហ្នឹងក៏ខ្លាយហួសហេតុបាទវាអត់ស៊ីគ្នានឹងទស្សនៈដែលមាននៅក្នុងពុទ្ធសាសនាទេក៏ប៉ុន្តែភ្ជាប់រឿងពីពុទ្ធសាសនាមកបាទដូចរឿងអីគេធម្មបាលកូម៉ាចូលឆ្នាំរបស់យើងអីចឹងណាបាទពេលខ្លះវាអត់ស៊ីខ្សែគ្នាជាមួយព្រំមានកូនជាទេវតាមានអីនោះបាទបាទវាអត់ស៊ីខ្សែគ្នាទេអូខេបាទអូយល់យល់ហ្នឹងហើយសាច់រឿងប្រែតដោយលោកគ្រូមានប្រសាអញ្ចឹងថាបើយោងតាមពីពុទ្ធសាសនាអត់មានចែងថាប្រែតនៅតលនៅស្រីលង្កានៅឥណ្ឌាទោះកំណើតជាប្រែតបើយើងនិយាយទៅមិនចាំបាច់និយាយដល់ជាតិសាសន៍ខ្មែរយើងសូម្បីខាងអឺរ៉ុបក៏គេជឿថាមានខ្មោចមានអីបោះគេដែរ
ណាគ្រូបាទបាទគេមានរបស់គេដែរមិនអត់ទេលោកគ្រូមានអីបញ្ចូលអីហ្នឹងទៀតទេតតរឿងប្រាក់ខ្ញុំឃើញឯកសារមួយដែលគេនិយាយពីប្រវត្តិជុំបិណ្ឌគឺថាប្រែតហ្នឹងនៅមាននៅប្រទេសណាខ្លះតើប្រទេសណាដែលមានជំនឿដូនតាដោយកម្ពុជាអូហើយចម្លើយគេឃើញមានប្រមាណប្រទេសនេះមានភូមាមានចិនជប៉ុនខ្មែរកូរ៉េខាងត្បូងឡាវម៉ុងហ្គោលីថៃនិងវៀតណាមអីចឹងប្រែអត់មានតែនៅខ្មែរទេមានប្រមាណប្រទេសគឺសម្រាប់ទេភូមាចិនជប៉ុនខ្មែរកូរ៉េខាងត្បូងឡាវម៉ុងហ្គោលីថៃវៀតណាម9ប្រទេសដែរអូគេជឿថាមានបាទហើយគេមានពាក្យរបស់គេដែលមានន័យថាប្រែតនឹងដូចគ្នាអូអូខេបាទគេអានខុសៗគ្នាយល់ណាបាទបាទបាទអូខេដូចជាចិននិងកូរ៉េនោះគេអានស្រដៀងគ្នាចិននោះថាអើគួយកូរ៉េអាគួយអូខេអូអញ្ចឹងនៅក្នុងឯកសារគេក៏តាមពិតប្រទេសគេក៏គេមានបនប្របីនេះคล้ายๆស្រដៀងស្រដៀងទៀតណាបនប្របីនេះដែលល្បីជាងគេស្រដៀងរបស់យើងហ្នឹងគឺសែនក្បាលទឹករបស់ចិនអាហ្នឹងហើយប្រហែលអាហ្នឹងប្រហែលជាភ្ជុំបនរបស់ចិនណាបាទណាអាចនិយាយបានថាភ្ជុំបនរបស់ចិនព្រោះធ្វើខុសដោយភាសាដូចគ្នាហើយមនុស្សជួបជុំគ្នាដែរបាទបងប្អូនគេមកអីរបស់គេដែរអញ្ចឹងណាពិធីគេហៅថាពិធីសែនដូនតាហ្នឹងហើយពិធីសែនដូនតានៅខាងកម្ពុជាក្រមខាងវៀតណាមណាខាងម្ដុំហូជីមិញណាបាទគេហៅខ្ញុំរាប់ជួបមិត្តភក្តិខ្ញុំជនជាតិវៀតណាមប្រសងវៀតណាមនេះក៏គេហៅវ៉ាន់ដូនតាអឺវ៉ាន់ដូនថ្ងៃដូនតានៅដល់កម្មខាងគេជួយខ្ញុំសូមអធិស្ឋានបងប្អូនកម្ពុជាក្រមនឹងហៅថាមិនទេប៉ុន្តែខ្ញុំឆ្លប់ជួបនៅហ្នឹងគេហៅថាថ្ងៃដូនតាមិនដឹងទេនៅខាងនោះណាតែអញ្ចឹងលោកគ្រូយើងត្រឡប់ទៅប្រទេសជិតខាងយើងដែលមានប្រពៃណីវប្បធម៌ស្រដៀងស្ទើរតែទាំងស្រុងគឺប្រទេសថៃបាទខ្ញុំបានទៅឆ្នាំមុនទៅលេងលោកតាសុខអើលោកតាសួងឆ្នាំនេះទៅវត្តប្រសពបាទចែកគ្រប់ខ្ញុំចង់ដឹងថាតើភ្ជុំបិណ្ឌនៅក្នុងប្រទេសថៃហ្នឹងគេធ្វើម៉េចអីម៉េចប្រៀបធៀបនឹងស្រុកខ្មែរហ្នឹងការខ្ញុំទៅណាបាទបាទខ្ញុំទៅគេធ្វើតែ3ថ្ងៃធំធំតែមានថ្ងៃមួយដែលធំបំផុតហ្នឹងគេហៅថាគេប្រាពាក្យវ៉ាន់សាថ្ងៃហ្នឹងគឺជាថ្ងៃដែលគេធ្វើដូចយើងចង់ជ្រោចទឹកដាក់បាយដាក់អីនឹងតាមគុលឈើគុលអីហ្នឹងដើម្បីឲ្យអមនុស្សគេហៅប្រែតហ្នឹងឯងមកបរិភោគអីហ្នឹងទៅបាទក៏ប៉ុន្តែនៅឯប្រទេសថៃគេធ្វើអត់ច្រើនទេគេធ្វើតែ3ថ្ងៃយ៉ាងច្រើនមើលថ្ងៃទី1មកជួបជុំបងប្អូនមកពីណាពីណីទៅគេចាប់ដើមវិញសំណាណាវិញសំថ្ងៃទី1ទី2ថ្ងៃទី3ហ្នឹងគឺគេជួបជុំដោយថាគេយកយ៉ាងហាន់ទៅវត្តចឹងថ្ងៃទី2គេជួបជុំបងប្អូនគេចឹងមកហ្នឹងខ្ញុំត្រឡប់ខ្ញុំបានទៅនៅប្រទេសថៃផ្ទាល់ទៅខាងខ្មែរសុរិនជួបជុំបងប្អូនយាយលោកតាយើងគឺនៅតែកាន់ប្រពៃណីភ្ជុំបិណ្ឌដែរក៏ប៉ុន្តែគេធ្វើតិចថ្ងៃទេតែ3ថ្ងៃអីហ្នឹងតាមលំដាប់របស់គេអញ្ចឹងណាបាទអញ្ចឹងពាក្យសាទហ្នឹងតកតងនឹងពាក្យមួយដែលមានប្រើក្នុងសតវត្សទី9ដែរអញ្ចឹងហ៎បាទនៅសិលាចារឹកក្នុងសិលាចារឹកគេប្រើយ៉ាងណាគឺពាក្យលំដាប់ដើមពាក្យសំស្ក្រឹតអូស្រាធៈស្រោជើងរោសាអានឹងតោយើងធោហ្នឹងហើយហ្នឹងហើយហ្នឹងហើយមិនតាមលំនាំថៃគេហានសាតហ្នឹងព្រោះសាររក្នុងភាសាថៃអត់មានបាទវ៉ាន់សាតអូនេះគេមិនបានស្អីគេសោជើងរោសាអានឹងតោយើងធោបាទមានដែរមានតាំងជំនាន់ណាមានតាំងពីសតវត្សទី9មកម៉ែអូយអានឹងថៃយកប្រើខ្មែរពាក្យខ្មែរយើងហ្នឹងភាសាប្រហែលជាមានតែប្រជាជនដែលនៅសុរិនប្រជាជនខ្មែរបាទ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 មានន័យថាម៉េចទៅអាហ្នឹងគេដាក់ថាម៉េចន័យរបស់គេតកតងនឹងបិណ្ឌហ្នឹងឯងហ្នឹងឯងបោះបាយបិណ្ឌភ្ជុំបិណ្ឌហ្នឹងអូវ៉ាន់សាតហ្នឹងបាទបាទអូខេហ្នឹងឯងគេមានតកតងទៅនឹងរឿងពិធីផ្សេងៗដូចជាបាយបិណ្ឌបាយវត្តបោ
អូហើយនឹងផ្កាបិណ្ឌអីជាដែរអញ្ចឹងមានពាក្យវណ្ណស័ក្តិហ្នឹងដែរអូខេអញ្ចឹងបើកុំឲ្យថាខ្ញុំចិត្តថាគេមានដែរបងគេក្នុងសិលាចារឹកខ្មែរមានបាទអូហ្នឹងឯងខ្ញុំនៅសតវត្សទី9សិលាចារឹកខ្មែរហើយខ្ញុំពាក្យហ្នឹងគឺខ្ញុំឮនៅពីប្រទេសថៃមកដែរតាមពិតពាក្យដូចតាយើងពីដើមបងប្អូនហ្នឹងឯងហ្នឹងឯងពួកប្រជាជនខ្មែរយើងដែលនៅខាងសុរិនមិនតាមពិតយើងស្គាល់ថាសុរិនតែតាមពិតមិនមែនខេត្តសុរិនមួយទេបាទខេត្តដែលបាត់បង់ចុងក្រោយសម័យលង្វែកហ្នឹងរាប់ទៅដូចជា10ខេត្តជាបាទច្រើនបាទហើយខេត្តទាំងអស់ហ្នឹងនៅមាននិយាយខ្មែរច្រើនណាស់ច្រើនច្រើនច្រើនហើយដែលច្រើនជាងគេគឺនៅសុរិនបុរីរមបុរីរាមហ្នឹងស៊ីសកេតែនៅកោរីចបាទខេត្តទាំងអស់ហ្នឹងនិយាយខ្មែរច្រើនជាងគេក្មេងៗនៅថៃជាងកាគាត់ស្ដាប់បានតែនិយាយអត់ចេញខាងសុរិនហ្នឹងណាអូដោយសារមិនទលាប់និយាយទលាប់និយាយតែចាក់ចាក់ក៏និយាយបានអីខ្លះតែប៉ុន្តែគួរឲ្យស្រឡាញ់ណាបងលោកគ្រូខ្ញុំសូមនិយាយដោយសារតែនៅក្នុងស្រុកខ្មែរយើងអាចតែយើងដឹងច្រើនក៏ប៉ុន្តែនៅក្នុងស្រុកខៃដែលខ្ញុំទៅចំណាយពេលដូចជា4យប់5យេ5ថ្ងៃនៅឯប្រទេសថៃហ្នឹងឆ្នាំហ្នឹងឆ្នាំអឺមិនឆ្នាំមុនណាថាមុនថ្ងៃបរមថ្ងៃហ្នឹងណាបាទអឺចាហេតុអីបានគេនៅរក្សាប្រពៃណីមួយលោកគ្រូបាទគឺក្មេងក្មេងមិនថាកូនបកកើតអីគេទៅទៅរកចាស់ទុំណាបាទគឺយើងទៅគោរពថ្វាយអង្គមឬសំពះគាត់ហើយហ្នឹងគឺទម្លាប់របស់គាត់មួយចងដៃអមយើងរបស់ចងដៃហ្នឹងហើយតែយើងទៅហើយគឺអញ្ចឹងគឺនៅរក្សាពេកគឺគាត់ចងដៃពួកយើងហើយចាប់បានឲ្យពោយើងហើយយើងដែលជាក្មេងក្មេងណាមិនមែនជាសាច់ញាតិក្តីអីក្តីឲ្យទៅចាស់ទុំបាទខ្ញុំទៅខ្ញុំស្រាប់តែគេហៅនិយាយហៅមកខ្ញុំក៏សំពះគាត់ចងដៃអូជូនពោជូនអីខ្ញុំជូនប៉ុនគាត់អាហ្នឹងនៅមានបីនេះហ្នឹងបាទនៅខ្មែរយើងក៏អាចតែមានដប់ដប់នោះណាបាទពីមុនធ្លាប់មានច្រើនរឿងចងដៃក៏តែឥឡូវមានតាមស្រុកភូមិភាចាន់តាមតំបន់ដែលរក្សាប្រពៃណីខ្លាំងពិសេសជាងគេតំបន់ក្បែរអង្គរអូកន្លែងដែលរក្សានិយាយថានៅស្រុកខ្មែរដែលរក្សាប្រពៃណីទំនៀមបុរាណបានច្រើនជាងគេគឺនៅក្បែរអង្គរហ្នឹងបាទហើយអញ្ចឹងមានគេខ្ញុំកាលខ្ញុំចងដៃហ្នឹងមានគេខមមិនណាគេថាអូឆ្លប់បួសឆ្លប់រៀនដែរមិនទៅជឿលើអាជំនឿគេចងដៃជូនពោដឹងអីមិនជឿជាក់លើខ្លួនឯងទេបាទខ្ញុំក៏នៅឃើញថាអូទេវតាលោកអីគាត់ទី1ចាស់ទុំយើងជាក្មេងជាចាស់ជាទុំទៅសពះលើកដៃគាត់ចងអំបោះមកជូនពោយើងក៏ទទួលទៅអត់មានខាតអីទេបាទមែនទេគ្រូបាទហើយណាមួយវាជាការសំដែងសុជីវធម៌របស់ក្មេងធ្វើកាន់មនុស្សចាស់បាទគាត់ចងដៃឲ្យយើងទៅមានខាតអីសោះហើយពាក្យជូនពោវាល្អគាត់ជូនពោយើងតែអូសូមឲ្យរកស៊ីមានបានណោះធ្វើដំណើរត្រឡប់ទៅវិញនឹងប្រកបដោយសុខសុវត្ថិភាពគាត់មានតែដាក់ប្រដាសាយើងទេណាបាទយើងទៅតោមកណោះអីហើយវាជាការសំដែងសុជីវធម៌ផងខ្ញុំគិតថាអូមនុស្សហីអីក៏ម្លេះម្លេះបាទលោកគ្រូអ្នកនិយាយហ្នឹងពេលគាត់កាគេចងដៃអត់បានខ្ញុំថាអូបើយើងចេះបើពេលខ្លះយើងកុំវិជ្រុលពេកណាតាមពិតរឿងធរអាសិក្ខាវិន័យប្រពៃណីទនាមត្រឡប់ហ្នឹងខ្ញុំដឹងណាស់ថាមិនគួរអ្វីមិនគួរនោះអ្វីដែលសំរុំដោយថាយើងឲ្យគាត់ចងទៅទទួលពោពីគាត់ទៅខ្ញុំគាត់ទៅអត់ខាតទេខ្ញុំគាត់ថាវាមានបញ្ហាអីចោលអីទេមែនទេគ្រូណាហើយចាស់ទុំក៏ស្រឡាញ់យើងទៀតគេហៅថាមិនមែនក្មេងឆ្លើយបាទហើយចូលគាត់ណាយើងសំពះឲ្យគាត់ចងដៃចងអីទទួលពោចុះអីគាត់យើងមកតិទៀនថាចេះចោះចុះបើអ្នកទៅផឹកសង្វឹងអួរបនួមិនក៏មិនទៅទេដៀលអីផងបាទអារឿងហ្នឹងມັນគួរតែគួរនិយាយឯងមិនបានហ្នឹងអារឿងគួរបាទហ្នឹងចំណុចហ្នឹងលោកគ្រូមួយទៀតខ្ញុំសូមជួយលោកគ្រូបញ្ជាក់បន្តិចរឿងប្រែតដែលបាទប្រែតចេញទៅពេលយប់ទេក៏មិន
ពេលថ្ងៃមិនខ្លាច់ពលឺថ្ងៃដែរអត់ទេដូចខ្មោចក្នុងរឿងចិត្តអត់ទេមើលតើអានេះតាមពិតទៅសម្រាប់រឿងវប្បធម៌របស់គេបាទខ្ញុំក៏មិនហ៊ាននិយាយដែរណាបាទបាទបាទក៏ប៉ុន្តែនៅក្នុងបរិបទនៃវប្បធម៌របស់ពុទ្ធសាសនាដែលតកតងនឹងប្រែតហ្នឹងគឺវាអត់មានមកខ្លាចពលឺថ្ងៃទេពួកប្រែតខ្លះដើរទូលទៅភ្លើងបាទព្រោះអត់មានរឿងឲ្យមកខ្លាចកាត់ថ្ងៃក្តៅទេមកភ្លើងវាក្តៅជាងនឹងទៀតបាទបាទនិយាយការពិតអញ្ចឹងសម្រាប់រឿងប្រែតវាមិនមែនចេញបានតែពេលជិតភ្លឺឬតែពេលយប់ហ្នឹងទេបាទបាទក៏ប៉ុន្តែបើនិយាយពីរឿងថាហេតុអីបានចាំបាច់ទៅបោះបាយបិណ្ឌនៅពេលជិតភ្លឺមិនចាំភ្លឺសិនចាំបោះហ្នឹងហើយហ្នឹងជាបញ្ហាគួរគួរចង់ដឹងខ្ញុំគិតថាប្រហែលជានៅក្នុងសត្រាភ្ជុំបិណ្ឌលោកណែនាំអញ្ចឹងសត្រាអានិសង្ឃបិណ្ឌណាបាទមួយទី2ប្រហែលជាយកតាមលំនាំនៃពពុះប្រែតជាញាតិបាត់ពុំពិសាទៅស្រែកនៅក្នុងវាំងអូណាយុទ្ធនាការតាប៉ិតពួកប្រែតនោះទៅស្រែកមិនមែនស្រែកអាពេលជិតភ្លឺស្រែកឯតាំងពីក្បាលប្រលប់លោដល់ភ្លឺអូស្រែកទល់ភ្លឺបាទស្រែកទល់ភ្លឺស្រែកអូស្រែកផ្ទុំបានមួយយប់ហ្នឹងបាទបាទតដាក់ផ្ទុំទៅបសីស័កហ្នឹងដល់ខ្នើយគឺស្រែកបងអញ្ចឹងអត់ផ្ទុំមួយយប់ប្រឹកឡើងទៅសួរពុទ្ធអញ្ចឹងអាលំនាំបោះបាយបិណ្ឌពេលជិតភ្លឺឬក៏ថាធ្វើម៉េចឲ្យប្រែតពេលជិតភ្លឺនេះប្រហែលជាលំនាំតាមហ្នឹងបាទបាទបាទមិនមែនរឿងប្រែតត្រូវថ្ងៃអលីទេតែបើនិយាយរឿងខ្មោចអាហ្នឹងគឺជំនឿគេផ្សេងផ្សេងបាទនៅក្នុងសម័យបុរាណរបស់យើងគេមានខ្មោចពិសេសពិសេសខ្មោចអស្ចារ្យណាខ្មោចដែលមានឈ្មោះល្បីណាអូអញ្ចឹងមានខ្មោចល្បីដែរគេមាន3ប្រភេទអញ្ចឹងមាន superstar ខ្មោចដែរមានកតោងខៀវមានជេជឿាហើយមានកលាភ្លើងយើងលឺទាំងអស់លឺហ្នឹងឈ្មោះខ្មោចនោះល្បីណាស់មកជេជឿារឿងល្បីខ្មោចព្រៃកតោងខៀវហ្នឹងហើយនៅមួយទៀតគឺកលាភ្លើងអូនេះគេហៅថាបីហ្នឹងគឺខ្មោចល្បីជាងគេហ្មង superstar ខ្មោចអញ្ចឹងហើយពាក្យខ្មោចឈ្មោះខ្មោចទាំងអស់ហ្នឹងឃើញមានមកតាំងពីសម័យអង្គរជាប់តាក់តងនឹងទំនៀមបុរាណរបស់ខ្មែរដែរបាទបាទបាទអូខេហ្នឹងហើយអញ្ចឹងក៏ប្រែតនឹងចេះដែរទេលោកគ្រូដេសាតែពេលខ្លះចង់និយាយថាខ្មោចបើយើងនិយាយទៅគឺជាប្រភេទអមនុស្សដែលយើងគិតថាជាក្នុងទីងងឹតចឹងណាដែលយើងមើលមិនឃើញនឹងភ្នែកបាទអញ្ចឹងខ្មោចនឹងចេញភាកច្រើនពេលយប់អានេះជាការគិតរបស់យើងដែលថាពេលយើងមើលមិនឃើញវាស្ថិតនៅក្នុងភាពងងឹតតែមែនទេអញ្ចឹងពេលយប់គឺជាឱកាសរបស់ខ្មោចតាមការគិតរបស់គេទេតែទៅទៅក្នុងគម្ពីរពុទ្ធសាសនាដែលសំដែងនោះគឺថាដោយប្រែតទៅបងប្អូនមិនមែនចេញតែ15ថ្ងៃទេតាមគម្ពីរពុទ្ធសាសនាហើយក៏មិននិយាយថាពេលយប់ពេលថ្ងៃទេនេះពេលនៅពេលពេញហ្នឹងបាទបាទតែដោយសារតែយើងមិនអាចមើលដោយមង្សៈចក្ខុបាទបាទន័យថាមើលដោយភ្នែកមនុស្សធម្មតាតែអមនុស្សពេលខ្លះបងប្អូនខ្លះថាអូមើលឃើញនេះអាចដែរអាចថាពេលខ្លះបើគាត់ចង់ឲ្យឃើញគាត់បរិហានមែនទេគ្រូបាទពួកប្រែតពួកអសូរកាយពីពួកនេះមានពួកខ្លះនោះមានរិទ្ធបាទបាទអាចបង្ហាញខ្លួនហើយអាចធ្វើឲ្យបាត់ហ្នឹងហើយមានអ្នកខ្លះមកបង្ហាញឃើញតែក្បាលអត់មានខ្លួនបាទមានធ្លាប់មានរឿងអាហ្នឹងមានរឿងមានរាវហើយបងប្អូនមានដើរទៅមានដូចថាអូមានអារម្មណ៍ព្រឺព្រឺសបុលមានអារម្មណ៍ថានេះថានោះអីចឹងមកគឺអមនុស្សទាំងអស់គឺថាប្រែតអីអីហ្នឹងគឺនៅដូចធ្លាប់មានប្រវត្តិមួយប្រែតហ្នឹងដូចជាដើរបុកនៅណាគេដណ្ដើមបាយដណ្ដើមអីក៏ជាសម័យព្រះក៏ខ្ញុំភ្លេចបាត់ទៅរឿងហ្នឹងរឿងអមនុស្សណាដែលនឹងធ្វើបុណ្យទៅហ្នឹងណាបាទអញ្ចឹងខ្ញុំចង់ឲ្យលោកគ្រូជួយសង្ខេបចូលតានេះបន្តិចអង្គនៃការធ្វើបុណ្យ
តាមពិតទៅធ្វើបន់ជុំបន់នឹងដូចតែបន់តែកណានឧបទានដែរតែវាយមិនមែនទេទេណាបាទបាទអញ្ចឹងដើម្បីឲ្យការធ្វើបន់ពួកយើងធ្វើបន់ឧទ្ទិសកុសលទៅដល់បពការីជននេះសិតតែជាការព្រាវការស្មានការបថុយបឋាននេះមិនដឹងតើបានដល់មែនឬអត់យើងអត់ដឹងទេបាទមែនទេគ្រូបាទបាទតែអង្គនៃការធ្វើនឹងគឺយើងគិតថាធ្វើកម្រិតអង្គប្រមាណដែលថាអាចថាទទួលបានផលណាបាទបាទអឺនេះខ្ញុំនិយាយតកតងរឿងបានបានតិចសិនដោយសារតែមានរឿងតកតងសម័យព្រះមានព្រាហ្មណ៍ម្នាក់គាត់សួរដែរក៏សួរថាព្រះអង្គពេលដែលយើងធ្វើបន់ឧទ្ទិសទៅឲ្យពពួកញាតិដែលស្លាប់ទៅហ្នឹងបានឬក៏មិនបានបាទព្រះអង្គសម្ដែងធម៌មកថាបើត្រូវកន្លែងបានអូបើមិនត្រូវកន្លែងអត់បាទសួរថាត្រូវកន្លែងហ្នឹងយ៉ាងម៉េចកើតនៅក្នុងកំណើតដែលអាចទទួលបន់បានបាទគឺកំណើតក្នុងប្រែតមួយប្រភេទហ្នឹងឯងបាទប្រតតោបជីវីហ្នឹងបាទចំជីវិតដោយសារស្រ័យអ្នកដតីហ្នឹងបាទតើកើតកន្លែងហ្នឹងមិនបានចុះបើថាកន្លែងផ្សេងទៀតអត់បានផលរបស់ទៀនហ្នឹងទៅណាបាទបាននៅក្នុងបល័យមានអីទាយកាចអនុផលាណាអ្នកឲ្យទៀនក៏វាមិនបានផលដែរមានផលបានសម្រាប់មកខ្លួនឯងវិញបាទជាដំបូងហើយអាហ្នឹងជារឿងមួយហើយរឿងរបៀបនៃការធ្វើបន់ឲ្យប្រែតអាហ្នឹងវាជាប់តកតងរឿងបាត់ពឹងពិសាបាត់ពឹងពិសាមិនបានពួកប្រែតជាបងប្អូនតាំងពី92កាប់មុនមកស្រែកពេញវាំងផ្ទុំបានមកយប់មកបាទដោយសារផ្លេចចំណុចមួយគឺផ្លេចឧទ្ទិសអញ្ចឹងធ្វើបន់សំខាន់បំផុតគឺឧទ្ទិសហ្នឹងតកណានុពទានហ្នឹងត្រូវតែឧទ្ទិសអង្គរបស់តកណានុពទានមាន3បាទទី1គឺខ្លួនឯងនេះបាទត្រូវខ្លួនឯងដែលមានសិលបាទយកទៅប្រគេនអនយទៅប្រគេនបាទយកទៅប្រគេនចំពោះអ្នកមានសិលមានសិលទាំងខ្លួនឯងកាន់តែល្អបាទតែតាក់ទងខ្លួនឯងយកទៅប្រគេនចំពោះអ្នកមានសិលអ្នកមានសិលមិនចាំបាច់តែប្រសងទេតាយាយដែលគាត់កាន់សិលក៏យកទៅបានមនុស្សណាក្មេងដែលកាន់សិលក៏យកទៅជូនបានបាទបាទអញ្ចឹងអាទី1ហ្នឹងគឺធ្វើម៉េចឲ្យទៅដល់ដៃអ្នកមានសិលបាទបើយកទៅប្រគេនប្រសងកាន់តែល្អព្រោះអ្នកមានសិលខ្លាំងបំផុតគឺប្រសងហ្នឹងឯងបាទទី1គឺនិយាយថាតកល់ទុកនៅក្នុងតៈគេណៃយបកុលអ្នកមានសិលទី2គឺអត់ទឹះបាទត្រូវតែអត់ទឹះអត់អត់ទឹះអត់បានអញ្ចឹងផ្នែកខាងយើងមាន2ហ្នឹងផ្នែកខាងយើងអ្នកធ្វើណាទី1ឲ្យយបអ្នកមានសិលទី2អត់ទឹះបាទអត់ទឹះគេមានបល័យមានអីណៃទាំងមោញាតិណាងហោតុសុគតាហន្តុញាតិយោថាតាមអាចារ្យទៅបត់ចេះបាទព្រោះតាមក្បួនច្បាប់ពុទ្ធសាសនាមានបង្ហាញថាអ្នកកើតនៅក្នុងកំណើតដតីនេះជួនកាលស្ដាប់ភាសាមនុស្សយើងអត់បានទេបាទបាទគេមានភាសារបស់គេមួយដាច់ដលៃគឺទំនាំបែបភាសាបាលីហ្នឹងបាទគេហៅថាអីតន្ត័យតន្តភាសាតន្ត័យហ្នឹងគឺភាសាកំណើតរបស់សត្វដែលកើតនៅក្នុងភពផ្សេងបាទមិនជាមនុស្សនិយាយភាសាខ្មែរតែពេលស្ដាប់ទៅនិយាយភាសាខ្មែរទៀតនៅតែនិយាយឬក៏អត់ទេខ្ញុំមិនដឹងក៏ប៉ុន្តែគាត់ថាតាមក្បួនរបស់ពុទ្ធសាសនាប្រាប់ថានៅក្នុងកំណត់ដតីនេះគឺគេប្រើភាសាហ្នឹងភាសាបែបបាលីហ្នឹងអញ្ចឹងបានខ្មែរយើងជួយចាត់ប្រើបាលីនៅក្នុងរឿងបុណ្យទានពុទ្ធសាសនាហើយទី3ហ្នឹងគឺតួនាទីរបស់ពួកអ្នកដែលស្លាប់ហ្នឹងទៅទេអនុមោទនីយោឬមិនអនុមោទនីយោបាទបើអត់អនុមោទនីក៏អត់បានអនុមោទនីយោអត់បានបាទអាហ្នឹងគឺរឿងតាក់ទងធ្វើបុណ្យគឺមានហេតុផល3ហ្នឹងអូខេហ្នឹងអាហ្នឹងអរគុណច្រើនណាស់លោកគ្រូយើងពភាសាមកយ៉ាងជក់ចិត្តហើយផ្លិចមើលម៉ោង40នាទីជាងបាត់ទៅហើយបងប្អូនអើយតែពិតនៅមានសាច់រឿងត្រូវនិយាយច្រើនណាស់ក៏ប៉ុន្តែលោកគ្រូក៏ត្រូវមានធុរៈជួបបងប្អូននេះ
ជីដែរគាត់មកណាហើយយើងក៏ពិភាក្សាគ្នាមកប៉ុណ្ណឹងហើយណាលោកគ្រូបានសរុបសាច់រឿងអង្គនៃការធ្វើហ្នឹងគឺល្អហើយព្រោះព្រោះមែនទែនហើយនឹងមានការជជែកគ្នាបន្តទៅទៀតប៉ុន្តែសម្រាប់ខ្ញុំលោកគ្រូទៅផ្ទះថ្ងៃណាទៅស្រុកហ៎បាទទៅស្រុកថ្ងៃណាដែរអត់តន់ដឹងប្រកាសឯងគិតថាចាំសួរមេធំខាងស្អែកចាំសួរមេធំទៅណាបាទទៅខ្លះភ្លៀងវត្តប្របាកទៅដែរបាទបើខ្ញុំបាទខ្ញុំចេញទៅស្អែកព្រឹកនេះខ្ញុំទៅវត្តស្រុកទៅថ្វាយគុំព្រះអង្គចន្ទមនីបន្តិចខានជួបព្រះអង្គនឹកព្រះអង្គដែរខ្ញុំចង់ទៅដែរចឹងគាត់ថាដោយសារជាប់ភារកិច្ចទៅហ្នឹងណាដោយសារតែខ្ញុំត្រូវទៅហ្នឹងគឺប្រហែលជាទៅបានតែមួយថ្ងៃពីរធ្វើម៉េចបានទៅដល់វត្តសុទ្ធហើយថ្វាយគុំលោកអីចឹងហើយត្រឡប់អាចទៅត្រឡប់ទៅឯណាណៃទៀតហើយជុំកន្លែងផ្សេងកន្លែងផ្សេងទៀតប៉ុន្តែឆ្នាំនេះធ្វើបានច្រើនទៅបៃលិនបងតៃហូខែហើយបានឃើញណាបានច្រើនសកម្មភាពច្រើនឆ្នាំនេះច្រើនមែនទេសប្បាយចិត្តមែនទេហើយក៏ចង់ជួបលោកគ្រូមុននឹងឆ្លងភ្ជុំបិណ្ឌហ្នឹងក៏មកជជែកគ្នាទៅទៅបើខ្ញុំវិញទៅបាន2ដងឯងថ្ងៃវេនបិណ្ឌ1នឹងម្ដងហើយនឹងទៅបាំងស្គូលនៅវត្តម្ដងអត់2ដងគាត់ណែបិណ្ឌ1គាត់នឹងដូចអត់បានមកឯងប្រាប់ខ្ញុំដែរហ្នឹងហើយហើយនិយាយជារួមមកនៅក្នុងពុទ្ធសាសនាយើងទាំងអស់គ្នាក៏បានរៀនបានសូត្រទៅហើយហើយរឿងប្រពៃណីទំនៀមទម្លាប់បើយើងធ្វើហើយវាមិនខាតមិនប៉ះពាល់ដល់ប្រទេសជាតិរឿងអីដែលយើងត្រូវក្តៅក្រហាយមែនទេលោកគ្រូបាទបាទដោយថាកាលពីមួយអាទិត្យអីមុនហ្នឹងខ្ញុំយកប្រភូមិបាទដោយសារតែធ្វើផ្ទះនេះហើយជាទំនៀមទម្លាប់យើងត្រូវដាក់ប្រភូមិត្រូវនិមន្តប្រសង់ចម្រើនព្រះបរិត្តមែនទេចាំទៅនេះត្រឡប់ពេលនេះបាទហើយខ្ញុំបើតាមយើងធ្លាប់បួសធ្លាប់រៀនដែរមិនបាច់ចាំដាក់ប្រភូមិមិនបាច់ចាំប្រសង់ចម្រើនអីទេមកសម្រានក៏បានណាឲ្យតែយើងជឿលើអំពើល្អយើងអូខេអាហ្នឹងគឺជាចំណេះដឹងរបស់យើងផ្នែកខាងអញ្ចឹងទៅអូខេអត់អីទេខ្ញុំក៏មិនថាអីដែរក៏ប៉ុន្តែគ្រាន់តែយើងដើរទៅតាមកន្លងប្រពៃណីខ្មែររបស់យើងទម្លាប់ដាក់ប្រភូមិណាមុននឹងចូលមកនៅនឹងក៏សូមអនុញ្ញាតម្ចាស់ទឹកម្ចាស់ដីនិមន្តប្រសង់ចម្រើនព្រះបរិត្តស្ដាប់ធម៌វាអត់មានខាតអីសោះបាទលោកគ្រូវាអត់មានខាតអីសោះមានរិះគន់ដែររិះគន់ដែរមានតែចំណេញចំណេញអីគេទៅទី1ខ្លួនយើងច្បាស់លាស់ 100% ហើយថាមិនដាក់ប្រភូមិមិននិមន្តប្រសង់ច្រើនទៅក៏យើងនៅបានអូខេតែសាច់ញាតិរបស់យើងបាទបងប្អូនរបស់យើងគេថាគ្រាន់តែធ្វើអញ្ចឹងវាខាតស្អីមិនក៏ឆ្លើយម៉េះបាទណាមិនក៏រឹងរូសម៉េះអោសិល្បៈនៃការរស់នៅបើសិនជាយើងប្រកាន់មមថាអូសមាទិដ្ឋិអីចេះហើយយើងអត់មានសិល្បៈនៃការរស់នៅក្នុងសង្គមទេវាពិបាកបន្តិចហើយមួយទៀតវាអត់មានប៉ះពាល់អីអានេះតែខ្ញុំប្រកាន់នេះមុនប្រសងមកចម្រើនព្រះបរិត្តធ្វើបន់តាបាទមែនទេលោកគ្រូបាទសុភះលោកច័យន្តឲ្យជូនដូចលោកឲ្យពោយើងចឹងយើងមិនសប្បាយចិត្តបាទអត់មានខាតអីសោះបាទអញ្ចឹងខ្ញុំគិតថាទំនៀមទម្លាប់ប្រពៃណីទាំង lain ណាដែលធ្វើឲ្យខ្លួនឯងសប្បាយចិត្តបាទយើងធ្វើទៅបាទបាទហើយដូចថាកាន់បិណ្ឌនេះឥឡូវយើងនិយាយថាកាន់បិណ្ឌយល់លោកគ្រូបាទយើងអត់បានទៅវត្តឧទ្ទិសកុសលអាហ្នឹងជារឿងរបស់យើងតែបើគេទៅធ្វើគេធ្វើឲ្យសប្បាយចិត្តធ្វើទៅបាទអោឥឡូវបើមិនទៅធ្វើបន់បាយចិត្តទៅហូបស្រាផឹកស្រាទៅចូលក្លឹបទៅច្រៀងឲ្យអស់លុយទៅគ្នាហ្នឹងបាទសិល្បៈនៃការរស់នៅដែលធ្វើឲ្យចិត្តសប្បាយធ្វើទៅអាហ្នឹងសិតគេហៅថាសិតរបស់បុគ្គលហើយយើងទៅទីទៀនទៅស្អីចឹងវាអត់សមនឹងជាមនុស្សដែលមានសិល្បៈនៃការរស់ក្នុងសង្គមចឹងណាគ្រូចឹងនិយាយទៅចិត្តទៅវិញឆ្ងាយគឺតាមពិតទៅតកតងរឿងដែលគ្រូលើកឡើងមកខ្ញុំនៅឃើញចេះអ
ខ្ញុំគិតថាអ្នកដែលរិះគន់ជួនកាលគាត់អ្នកបួសរៀនពុទ្ធសាសនាឯដែរបាទហើយតែគាត់និយាយក្នុងចំណុចមួយដែលគាត់គិតបាទក៏ប៉ុន្តែខ្ញុំគិតថាគាត់ប្រហែលជាភ្លេចសិភៅដើមដំបូងដែលរៀនពុទ្ធសាសនាបាទដំបូងរៀនធម្មវិន័យមិនអានសិភៅពុទ្ធប្រវត្តិកថាបាទទៅមើលក្នុងរាជវង្សដើមរបស់ព្រះសិទ្ធត្ថបរមពោធិសត្វមើលថាតើមាននិយាយពីរឿងចៃភូមិអត់នៅក្នុងសិភៅពុទ្ធប្រវត្តិកថាដែលរៀនធម្មៈតាំងពីដំបូងបួសកូនណេនតូចតូចរៀនសរសៃរៀនយូរទៅភ្លេចសិភៅហ្នឹងអស់ហើយរិះគន់គេអត់បានតែចូលមើលបាទក្នុងពុទ្ធវកថាក្នុងខាងដើមដំបូងហ្នឹងនិយាយពីរឿងចៃភូមិបាទកន្លែងដែលបោះគោលដៅនគររាជនគរកបិលពស្ត្រហ្នឹងណាបាទកន្លែងហ្នឹងជាដីដែលមានចៃជំនះសំបីតាខ្លាដេញខំប្រើទៅដល់កន្លែងហ្នឹងប្រើដេញខ្លាវិញអូកាន់តែជាដីចៃភូមិដីហ្នឹងគឺឲ្យតែនៅគឺមានចៃជំនះក៏ប៉ុន្តែវាមិនមែននៅរហូតណាពុទ្ធសំដែងថាម៉េចកម្មខ្លាំងជាងនឹងទៀតចុងក្រោយសួរតែនគរកបលពស្ត្រនេះយ៉ាងម៉េចខ្ទេចមែនទេវាដូចរកវាយខ្ទេចក៏ប៉ុន្តែគាត់ថារយៈកាលតាំងពីកើតនគរនៅកន្លែងហ្នឹងរហូតដល់ពុទ្ធត្រាស់ដឹងក្នុងរាជវង្សរបស់ព្រះអង្គទាំងអស់នោះគឺរីកចម្រើនរហូតអាហ្នឹងដីចៃភូមិតែវាមិនរីកចម្រើនដល់ខ្លាំងជាងកម្មដែរហើយមួយទៀតតកតងរឿងបរិទ្ធមន្តប្រសងមកសូត្រមន្តនេះតាមពិតទៅរឿងហ្នឹងក៏មានក្នុងពុទ្ធសាសនាដែរមែនទេរតនសូត្រច្បាស់លាស់ប៉ុណ្ណានៃក្រុងវេសាលីបាទព្រះអនន្តទៅស្វាធិរតនសូត្រហ្នឹងធ្វើអីបាទរងាប់ភ័យ3ប្រការរោគអមនុស្សទុរភិក្ខបាទបើន័យថានៅកន្លែងហ្នឹងគឺកើតអសន្នរោគងាប់ពេញក្រុងបាទហើយមានពួកខ្មោចព្រាយបិសាចវាទៅស៊ីខ្មោចបាទហើយអ្នកស្រុកនៅហ្នឹងអត់មានបាយស៊ីទេនៅពេលដែលមានគ្រោះថ្នាក់ជំងឺនឹងខ្លាំងដែរពេលព្រះអនន្តទៅធ្វើបរិទ្ធហ្នឹងប្រហែល3ជប់3ថ្ងៃទៅបាទពួកអាមនុស្សរត់អស់ភ្លៀងនាំសាក់សពទៅអស់ទីក្រុងមានសេរីសួស្តីវិញបាទអាហ្នឹងពុទ្ធអង្គក៏ប្រអស់សំដែងពីអានុភាពព្រះបរិត្តហើយយើងពេលខ្លះយើងប្រកាន់ជ្រុលប្រកាន់ជ្រុលទៅចេះថាគេចេះថាគេចង់អត់បានទៅសម្លឹងមើលអតីតកាលបាទអូខេហ្នឹងហើយហ្នឹងហើយអូខេហ្នឹងអូខេអរគុណច្រើនណាស់លោកគ្រូដែលបានជជែកចុងក្រោយរត់តែក្តៅសบายទៀតណាចាំមើលយើងជួបព្រះឱកាសក្រោយទៀតហើយក្នុងឱកាសនេះក៏មុននឹងបញ្ចប់វីដេអូយើងទាំងពីរអ្នកក៏សូមប្រមាណបុលបុនកសលអំពើល្អដែលយើងធ្វើហើយជូនបុនជូនកសលយើងលើតាបងប្អូនដែលកំពុងទស្សនាវីដេអូនេះផងហើយជូនពរភ្ជុំបិណ្ឌនេះបងប្អូនឲ្យធ្វើដំណើរទៅកាន់ស្រុកឲ្យសុខសប្បាយទាំងអស់គ្នាណោះហើយរីករាយជាមួយនឹងបងប្អូនយើងនៅតាមភូមិស្រុកដូចនេះខ្លួនហើយយើងនឹងជួបគ្នាក្នុងឱកាសក្រោយទៀតបាទសូមអរគុណសូមជម្រាបលាបាទ